បាទគ្រប់ជំរាបសួរប្រិយមិត្តអង្គពូមីងមកដល់ថ្មីក្តៅក្តៅហុយហុយមួយគ្រឿងទៀតហើយអង្គពូមីងណាបាទឆ្នាំ07អង្គពូមីងបាទប្រភេទឡានលេងហើយអង្គពូមីងណាបាទចង់អង្គពូមីងចង់បានបាទឆ្នាំ07បាទប្រភេទ2អក្សរហើយប្រភេទឡានអត់មានកាត់តឬមួយក៏កលាប់អីទេអង្គពូមីងណាបាទចង់អង្គពូមីងចង់បានអង្គពូមីងចំណាយពេលជាមួយនឹងខ្ញុំបាទ4 10នាទីទាំងអស់គ្នាអង្គពូមីងណាបាទបាទធានាឲ្យភិនភាគឯកសារគ្រប់ បាទហើយការលេងបាទនេះកន្លងកញ្ចក់ឲ្យយើងលេងថ្មីចាស់ឯកសារអត់ឲ្យខ្វះទេអង្គពូមីងបាទ2020អឺ5បងហើយណាបាទអឺឆ្នាំផលិត07បាទឈៀកគល់ញ៉ែតញ៉ែត MV បាទហើយលេងបកាលេងអីហើយអង្គពូមីងបាទហើយនេះកង់ណាអង្គពូមីងថ្មី4គ្រាប់យ៉ាន់លេងហើយកង់ហើយម៉ាស៊ីនពងមួយឆេនណាអង្គពូមីងបាទស្ងាត់ឈឹងចឹងកុំឲ្យខាតពេលពុកម៉ែបងប្អូនអឺយូរ ទស្សនាជាមួយនឹងខ្ញុំបាទមួយជុំសិនមកហើយកុំភ្លេចជួយ like page follow page ម្នាក់មួយផងអង្គពូមីងណាបាទបាទពាក់ព័ន្ធនឹងតែមក៏លេងហើយដែរអង្គពូមីងបាទ stop សញ្ញោណាយើងលេង inox អង្គពូមីងបាទជាមួយនឹងតែមហើយយ៉ាងស្អាតផ្លាកលេខជន់មាន QR code ហើយរួចជាស្រេចអង្គពូមីងបាទបាទក្លុបក្រោយនេះឯងនៅដំណើរការទាំងអស់អង្គពូមីងណាបាទបាទអញ្ចឹងប្រញាប់រួចរាល់ឡើងអង្គពូមីងបាទចង់បាន Nissan ឆ្នាំ07បាទប្រភេទ សមេឡានបាទម៉ាស៊ីនស្ងាត់ប្រអប់លេខអេមហើយលេងតុបតែងរួចរាល់បាទនេះឲ្យសលេងអង្គពូមីងបាទហើយអឺផ្នែកខាងក្នុងនេះទ្វារអង្គពូមីងបាទនៅភ្លឹងបញ្ជ្រុយភ្លីសាច់ជ័រសាច់ជាងនៅស្អាតបាទកលុកកលៀតបាទភ្លីស៊ីនបាទសាច់ដែកនៅល្អណាស់អង្គពូមីងបាទជាមួយនឹងតែមធ្នឹមមឈរពូកៅអីម្ចាស់គេលេងហើយតែនៅស្អាតស្បែកបាទដៃចង្កូតភ្លឹងបាទ ហើយជាមួយនឹងមញ៉េថាច់កាមេរ៉ាក្រោយហើយអ៊ំវិញណាបាទបាទប្រភេទមួយគ្រឿង07នេះគឺសាំងហ្គាសឲ្យរួចជាស្រេចបាទសាំងហ្គាសឲ្យប្រភេទហ្គាសប៊ិចហើយជាមួយនឹងកម្រាលជើង VP បាទនេះអ៊ំវិញណាបាទលេងហើយ UV មួយជុំបាទសាច់ដែកស្អាតណាស់វិញក្លុកលៀតនេះអ៊ំវិញបាទមកអេមបាទសាច់ដែកបាទពូកខាងក្រោយបាទនៅភ្លឹងបាទជាមួយនឹងកម្រាលជើង VP បាទប្រដាប់ដាក់អីវ៉ាន់ស្អាតការមើលពីក្រោយទៅមុខបាទប្រភេទឡានដំបូលបើកអំវិញបាទដំបូលបើកបាទហើយចំពោះកង់ដូចខ្ញុំរៀបរាប់ហ្នឹងថ្មី4គ្រាប់បាទសាច់ដែកសាក់ស៊ីគឺនៅជ័រកាវស៊ីនខ្ចីញញបាទសាក់ស៊ីស្អាតអំវិញយ៉ានលេងហើយមួយហឹងបាទហើយជាមួយនឹងកាមេរ៉ាក្រោយនេះអំវិញបាទកាមេរ៉ាក្រោយបាទនិយាយរួមក្លុបក្រោយគ្រប់អីហ្នឹងធានាឲ្យមកបើកបានអំវិញបាទហើយពាក់ព័ន្ធនឹងបាតបាទ ទាំងសងខាងបាទគឺនៅជ័រកាវស៊ីននៅទាំងអស់អង្គវិញបាទផ្លឹកបាទហើយជាងទ្វារ4គ្រាប់ហ្នឹងគឺនៅថ្មីស៊ីនទាំង4អង្គវិញបាទសាច់ដែកសំណុំអង្គវិញបាទលកលៀតធានាឲ្យមកផ្លឹងបាទជាមួយនឹងពុកអីឆ្វេងស្ដាំបាទជាមួយនឹងការលេងហើយយ៉ាងស្អាតអង្គវិញហើយបាទលេងហើយនេះផ្លឹងបាទអញ្ចឹងខ្ញុំបាទបង្ហាញអង្គវិញឲ្យសពហើយពាក់ព័ន្ធនឹងកឡាប់អីអត់មានប្រវត្តិទេបាទនេះ សាច់ដែកញើងអង្គវិញបាទធ្នឹមប្រឈរបាទនៅថ្មីនៅស៊ីនពូកខាងឆ្វេងស្ដាំតាប់ឡូមកខ្ចីបាទប្រដាប់ដាក់អីវ៉ាន់នេះនៅដំណើរការមកអែមពងសុវត្ថិភាពអីនៅដំណើរការទាំងអស់អង្គវិញណាបាទអញ្ចឹងជួបជាមួយនឹងសម្បត្តិផ្នែកប្លុកម៉ាស៊ីនទីទៀតពុកម៉ែបងប្អូនបាទពុកម៉ែប្រិមិត្តបងប្រុសបងស្រីផ្នែកប្លុកម៉ាស៊ីនអាគុយកម្លាំងពេញបឹបអាគុយថ្មីនេះសាច់ដែកបាទស្ងួតល្អណាស់អង្គវិញអត់ទាន់មានបុកប៉ះអីទេម៉ាស៊ីនកំពុងតែឆេះណាអង្គវិញបាទតិចថាម៉ាស៊ីនអត់ឆេះទៅនោះខ្សែពែនវិលញាប់ឆ្មិញ បាទស្ងាត់អេមណាស់វិញហើយម៉ាស៊ីនអេមនិយាយរួមបាទម៉ាស៊ីនសាច់ដែកប្រអប់លេខបាទមកទំហឹងបាទហើយការលេងតុបតែងជាមួយនឹងស្តុបសញ្ញោអង្គវិញណាបាទមកអេមតែម្ដងអង្គវិញចង់អង្គវិញស្រឡាញ់ពេញចិត្តបាទ Nissan 07បាទជាមួយនឹងប្រភេទសាំងហ្គាហើយដំបូលបើកមួយគ្រឿងញីយកទៅប្រើបាទមកមើលដល់ទីតាំងមកបាទលេងសពគ្រប់អង្គវិញយកទៅប្រើចាក់សាំងជីគ្រប់នឹងជម្រាបលាពុកម៉ែបងប្រុសបងស្រី។